បាទពិតណាស់ទៅលើវិស័យទេសចរក៏ជាការចូលរួមចំណែកមួយដែលមានការសហការពីបណ្ដាប្រទេសជិតខាងផងដែរយើងចាប់អារម្មណ៍ទៅនឹងការរៀបចំនៅការប្រណាំងកង់បើគេថាជីកកង់រួមគ្នារវាងកម្ពុជាជាមួយនឹងប្រទេសថៃដើម្បីមិត្តភាពកិច្ចសហប្រតិបត្តិការដើម្បីទេសចរដើម្បីបរិស្ថាននិងសុខសន្តិភាពអញ្ញាធរខេត្តបាត់ដំបងនិងអញ្ញាធរខេត្តចន្ទបុរីនៃប្រទេសថៃដឹកនាំដោយអភិបាលខេត្តទាំងពីរនេះតែម្ដងនៅថ្ងៃទី29ម្សិលមិញនេះបានជិះកង់រួមគ្នាដើម្បីបង្ហាញពីមិត្តភាពដ៏ល្អនិងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្នាកាន់តែល្អប្រសើរឡើងក្នុងនាមជាប្រទេសក្បែរខាងគ្នានោះព្រឹត្តិការណ៍ក្រោមប្រធានបទជិះកង់ដើម្បីមិត្តភាពសុខភាពទេសចរនិងបរិស្ថាននៃប្រទេសទាំងពីរកម្ពុជានិងថៃមានអ្នកចូលរួមចំនួនជាង 1,000 នាក់ដែលជិះក្នុងរយៈចម្ងាយជាង20គីឡូម៉ែត្រចាប់ពីមុខសាលាខេត្តឆ្ពោះទៅកាន់កន្លែងជិះឡរីជើងភ្នំប្រាសាទបាណន់ហើយក៏មានការចូលរួមពីយុវជនខេត្តប៉ៃលិនខេត្តបន្ទាយមានជ័យហើយនិងមន្ត្រីអគ្គកុងស៊ុលវៀតណាមប្រចាំនៅក្នុងខេត្តបាត់ដំបងផងដែរឯកឧត្តមងួនរតនៈអភិបាលខេត្តបាត់ដំបងបានលើកឡើងថាព្រឹត្តិការណ៍នេះខេត្តនឹងរៀបចំឲ្យមានរៀងរាល់ឆ្នាំពីព្រោះថាមានអត្ថប្រយោជន៍ច្រើនរវាងខេត្តទាំងពីរនៅក្នុងនាមជាប់ព្រំដែនជាមួយគ្នាដែលយើងបានផ្សព្វផ្សាយអំពីតំបន់ទេសចរផងក៏ដូចជាការពង្រឹងនៅមិត្តភាពរវាងគ្នានឹងកាន់តែខ្លាំងឡើងផងដែរហើយគោលម្ដងហើយនេះគឺយើងជិះដើម្បីចំណងមិត្តភាពក៏ដូចជាលើវិស័យទេសចររវាងខេត្តទាំងពីរបាទមួយវិញទៀតគឺពិសេសជាងគេគឺថ្ងៃនេះគឺខួប21ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាគឺថ្ងៃ29ខែធ្នូឆ្នាំ2019យើងសង្គ្រាមយើងបញ្ចប់ថ្ងៃ29ខែធ្នូឆ្នាំ1998អញ្ចឹងនេះជាថ្ងៃខួប21ឆ្នាំគត់បាទនៃការបញ្ចប់សង្គ្រាមហើយឆ្លៀតក្នុងឱកាសរីករាយសប្បាយជិះកង់នឹងយើងក៏រៀបចំការដាំដើមឈើបាទដើម្បីកែលម្អបរិស្ថានធម្មជាតិនៅរមណីយដ្ឋានប្រាសាទបាណន់នេះហ្នឹងហើយបាទយុព្រឹត្តិការណ៍នេះដើម្បីជាសារមួយសម្រាប់មួយយុវជនឲ្យជីកកង់បាទកាត់បន្ថយនៅផ្សែងបាទអញ្ចឹងនាំគ្នាជីកកង់ឲ្យបានច្រើនជាសុខភាពផងជាជួយការងារបរិស្ថានទៀតផងបាទអាយដាមវិធរ៉ាតស្រីណាមដែលជាអភិបាលខេត្តចន្ទបុរីប្រទេសថៃឯនោះវិញបាទក៏បានលើកឡើងដឹងដែរថាព្រឹត្តិការណ៍បែបនេះគឺល្អខ្លាំងណាស់ក្នុងនាមប្រទេសជិតខាងហើយវាមិនមែនសម្រាប់តែខេត្តបាត់ដំបងនិងខេត្តចន្ទបុរីនោះទេដែលអាចរៀបចំនៅព្រឹត្តិការណ៍នេះគឺគ្រប់ប្រទេសមានព្រំដែនជាប់គ្នាអាចធ្វើបានដូចគ្នាដើម្បីបង្ហាញពីមិត្តភាពនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរคนไทยเนี่ยอยากมาเที่ยวมากปีแรกนะปี59ก็ถ้าก็มีการรีเรียให้ในក្នុងการเลิกกํานูในเรื่องประชาบรัฐคือก็สบายรีเรียนึงបន្តកិច្ចសហប្រតិបត្តិការជាមួយប្រជាពលរដ្ឋថៃនិងប្រជាពលរដ្ឋកម្ពុជាបាននឹងបន្តសហការជិះកង់បន្តទៀតព្រោះកន្លងហើយគាត់ពេញចិត្តណាស់លើកទីឆ្នាំទី1 500នាក់ទី2 1000ទី3 1005រហូតដល់ទី4ទី6តទៀតក៏គាត់នឹងរីករាយដែលយុវជនដែលបានចូលរួមជិះកង់ទាំងអស់នោះក៏បានបង្ហាញនៅការគ្រប់គ្រងចំពោះព្រឹត្តិការណ៍បែបនេះពីព្រោះបានបង្ហាញពីសន្តិភាពរវាងប្រទេសជិតខាងដែលបានជិះកង់រួមគ្នានិយាយរកគ្នាផ្សព្វផ្សាយពីតំបន់ទេសចររួមគ្នាការបង្ហាញពីក្តីស្រឡាញ់បរិស្ថានដូចគ្នាហើយក៏នឹងកាន់តែរឹតចំណងសាមគ្គីភាពក្នុងនាមប្រទេសជិតខាងឲ្យកាន់តែរឹងមាំនិងធ្វើឲ្យមានសន្តិសុខនៅក្នុងតំបន់ជារៀងរហូតបាទខ្ញុំជាទស្សនៈយល់ឃើញរបស់ខ្ញុំក៏ដូចជាការយល់ឃើញរបស់ក្រុមជីកង់ខេត្តបាត់ដំបងទាំងមូលគឺយើងយល់ឃើញថាការជីកង់នេះបង្ហាញនៅគោលបំណងធំធំពីរគោលបំណងធំធំទី1គឺតំណាក់ធំនោនិងពង្រឹងកិច្ចសហប្រតិការរវាងកម្ពុជានិងថៃជាពិសេសគឺខេត្តដែលជាប់នៅបណ្ដាព្រំដែនកម្ពុជាខេត្តបាត់ដំបងហើយនិងប្រជាជាតិថៃឡង់ដែលរួមមានខេត្តត្រាតខេត្តចន្ទបុរីនិងខេត្តស្រកែវទី2គឺបង្ហាញអំពី
គំនិតនឹងការយល់ឃើញក៏ដូចជាបណ្ដោះស្មារតីដល់បងប្អូនប្រជាពលរដ្ឋទូទាំងខេត្តបាត់ដំបងក៏ដូចជានៅបណ្ដាខេត្តដទៃទៀតឲ្យបានយល់អំពីតម្លៃនៃបរិស្ថានសុខភាពខ្ញុំសូមផ្ដាំផ្ញើដល់យុវជននិងលោកពូលោកមីងលោកពូអ្នកមីងនិងមហាជនទាំងអស់សូមចូលរួមហាត់ប្រាណកីឡាជិះកង់នេះឲ្យបានច្រើនឲ្យបានផុសផុលព្រោះអីធ្វើឲ្យយើងកីឡានេះធ្វើឲ្យយើងមានសុខភាពល្អនឹងមានមិត្តភាពសាមគ្គីភាពបាទនេះជាសកម្មភាពមួយរបស់ខេត្តបាត់ដំបងនិងខេត្តចន្ទបុរីនៃប្រទេសថៃក្នុងការរៀបចំដងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អរួមគ្នាដល់ក្នុងនាមជាខេត្តជាប់ព្រំដែននឹងគ្នាអាជ្ញាធរនៃខេត្តទាំងពីរគឺខេត្តបាត់ដំបងនៃប្រទេសកម្ពុជានិងខេត្តចន្ទបុរីបាននឹងកំពុងតែរួមគ្នាទប់ស្កាត់បទល្មើសព្រំដែនហើយនឹងសម្រួលការចេញចូលរបស់ប្រជាជនកម្ពុជានិងថៃដើម្បីប្រកបរបរការងារនានាឲ្យកាន់តែមានលក្ខណៈល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃផងដែរ